សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel Video Tip ហើយនេះខ្ញុំនឹងលើកយកវីដេអូកន្លឹះខ្លីមួយដែលនិយាយអំពីការ download រូបភាពដែលយើងបាន upload ចូលទៅក្នុង Gmail ដែលយើង store នៅក្នុង drive របស់យើងអញ្ចឹង Google គឺគេឲ្យយើង 15G សម្រាប់ធ្វើការផ្ទុកទិន្នន័យអូខេភាសាខ្ញុំជួបបញ្ហាមួយគឺទាក់ទងទៅនឹងការ download រូបភាពក៏ដូចជា file យើង store នៅក្នុងGmail របស់យើងគឺមានបញ្ហាកើតឡើងគឺវាមិនអាចឲ្យយើង download បានទេព្រោះសួរថាដំណោះស្រាយយើងធ្វើយ៉ាងម៉េចអូខេឥឡូវទស្សនាជាមួយខ្ញុំបាទដូចតទៅខ្ញុំចូលទៅកាន់នេះ Gmail របស់ខ្ញុំហើយខ្ញុំស្វែងរកទិន្នន័យរបស់ខ្ញុំដែលបាន store ទុកនៅលើ drive នេះខ្ញុំអូខេនេះគឺឈ្មោះ drive នេះបងប្អូនឃើញណានេះចំនួន storage គឺគេឲ្យយើងចំនួន 15G ហើយជាក់ស្ដែងគឺខ្ញុំបានប្រើអស់ 3.5G ទៅហើយបាទអូខេឥឡូវខ្ញុំធ្វើការ download តែម្ដងដើម្បីបងប្អូនឃើញទាំងអស់គ្នាខ្ញុំវា click អូខេឥឡូវខ្ញុំមើលright click ដើម្បីធ្វើការ download អូខេខ្ញុំយកពាក្យថា download គឺចាំមើលទាំងអស់គ្នាណាអូខេឥឡូវនេះchange ផ្ទាំងបែបនេះគឺមានន័យថាបងប្អូនមិនអាចធ្វើការ download បានទេអញ្ចឹងដើម្បីជៀសវាងបញ្ហាហ្នឹងតែយើងធ្វើយ៉ាងម៉េចហើយវិញទៀតយើងមើលប្រភេទ error ដែលគេបានបោះឲ្យយើងគឺ http error 403អូខេឥឡូវនេះខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការ download រូបភាពក៏ដូចជាឯកសាររបស់យើងដែលបាន store នោះបាន100%តែម្ដងបាទអូខេឥឡូវយើងទៅចំណុចខាងលើផ្នែកស្ដាំយើងឃើញសញ្ញានេះចុច3ដងគឺយើងចុចលើនឹងតែម្ដងមកហើយបន្ទាប់ទៀតយើងធ្វើការចុចទៅលើពាក្យថា history ហើយបងប្អូនអុសមកខាងនេះមកមកទៀតយើងអុសមកខាងនេះមកយើងយកពាក្យថា history អូខេនេះគឺវានឹងបង្ហាញអំពីប្រវត្តិដែលបងប្អូនធ្លាប់ធ្វើការស្រាវជ្រាវកន្លងមកអូខេនេះគឺមានច្រើនទេវាមានតាមរយៈថ្ងៃខែបងប្អូនខ្ញុំទៅត្រង់ចំណុចមួយទៀតអូខេវាសួរយើងថាតើយើងចង់ clear browser នេះមួយនេះគ្រប់រាល់ពេលទាំងអស់ឬក៏1ម៉ោងចុងក្រោយឬក៏24ម៉ោងមុនឬក៏មួយអាទិត្យមុនឬក៏មួយខែមុនឬក៏ទាំងអស់អូខេដើម្បីកុំឲ្យជាប់ខ្ញុំនឹងធ្វើការ clear ទាំងអស់តែម្ដងអូខេខ្ញុំយកall time ហើយបន្ទាប់ទៀតខ្ញុំនឹងធ្វើការ clear data តែម្ដងអូខេឥឡូវយើងមើលទៅកាន់ឯកសាររបស់យើងដដែលខ្ញុំមើលខ្ញុំ refresh មួយថាតើវាអាចឲ្យខ្ញុំ download បានដែរឬក៏អត់អូខេដោយសារខ្ញុំបាន clear browser ចោលអញ្ចឹងវាឲ្យយើងវាយ username password ម្ដងទៀតបាទខ្ញុំវាយខ្ញុំចូលនៅ username password ចូល enter បាទអូខេបងប្អូនមើលណានៅពេលដែលខ្ញុំ log in ចូលភ្លាមគឺវាថាគឺវាបានបង្ហាញត្រង់នេះគឺយើងអាចធ្វើការ download បានហើយអូខេវាទទួលបានជោគជ័យហើយនៅត្រង់ចំណុចមួយនេះអូខេរូបវាបានបង្ហាញបងប្អូននេះគឺជាអ្វីដែលខ្ញុំចង់បាន frame មួយអូខេនេះគឺខ្ញុំទទួលបានរូបមួយហើយខ្ញុំចង់មើលថាតើរូបនឹងមែនឬក៏អត់បាទនេះគឺរូបមួយនេះតែម្ដងបាទខ្ញុំធ្វើការ refresh មិញអូខេចាំមើលខ្ញុំនឹងធ្វើការឧទាហរណ៍ download រូបភាពមួយចំនួនផ្សេងទៀតអូខេសារលើវាគៀងខ្ញុំនឹងវាយសាច់ថ្មីអូខេកំពុងធ្វើការ login ចូលខ្ញុំចូលទៅ try របស់ខ្ញុំឡើងទៀតអូខេយកទៅក្នុង my drive
đang việc từ bóng bóng xăm xăm đấy ok thì như tôi chỉ rủ được bọc nhà mà là trong cả download trong cả download file PDF đó trong right click của việc ha download ok còn phần là cả ok bằng nhưng cho thông mới tập học nhé ok như file PDF bằng 10 máu ok bằng ổn trong rôm rụt tầm rồi phải rồi ní cứ phải tranh màu tầm nào mà ok còn ra xong rồi các tôi video của mình xong có play chui subscribe chơi group condangដើម្បីធ្វើបានវីដេអូថ្មីៗសូមអរគុណ